សូមគោរពជម្រាបសួរបងប្អូនម៉ែបងប្អូនដែលនិយមតាមដានស្ដាប់បទចម្រៀងទាំងផ្សេងៗតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំសូមជូនព័ត៌មានក្រោមចំណងជើងថាបាគូស្នេហ៍ឌួងមនិចនិងកំឡោះវ័យក្មេងម្នាក់នេះបានដឹកដៃគ្នាបាទៅកូរ៉េបាឡាំងស្វីតបាកូរ៉េខាងត្បូងបាននាពេលកន្លងមកប្រជាបាប្រិយមិត្តបានដឹងរួចមកហើយថាតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពកញ្ញាឌួងមនិចធ្លាប់បានបង្ហើបដំណឹងពីការតាក់ទងគ្នាជាមួយនឹងតារាចម្រៀងវ័យក្មេងម្នាក់ប៉ុន្តែបើមួយរយៈចុងក្រោយនេះស្នេហារបស់នាងហាក់បាបីស្ងប់ស្ងាត់បើមិនសូវបង្ហោះរូបស្វីតដូចមុនខណៈថ្មីថ្មីនេះនាងបែរជាងាកមកបង្ហោះរូបគូជាមួយទៅនឹងកំឡោះវ័យក្មេងដែលគេស្គាល់ថាបាជា in sponsor បាលោកលីដឺស៊ីបាទពិតណាស់បច្ចុប្បន្នបាទគេឃើញកញ្ញាឌួងមនិចនិងលោកលីដឺស៊ីបាទតែងតែបានទៅណាមុខណាបណ្ដើរគ្នាជាគូបាទជាពិសេសរករូបភាពមើលទៅពិតជាមានភាពស្និទ្ធស្នាលដូចគូស្នេហ៍បាទរហូតថ្វាយមហាជននិងហ្វេនហ្វេនមិនកាងឹងឆ្ងល់និងសង្ស័យអ្នកទាំងពីរកំពុងតែមើលចិត្តគ្នាពិតយ៉ាងណាទូយ៉ាងថ្មីនេះកញ្ញាបាទឌួងមនិចនិងលោកលីដឺស៊ីកាន់តែធ្វើឲ្យអ្នកគាំទ្រសង្ស័យអំពីទំនាក់ទំនងអ្នកទាំងពីរបានលើដើមស្របពេលដឹងថាដៃគ្នាដើរកំសាន្តទៅកូរ៉េខាងត្បូងហើយបានថតរូបជាគូបង្ហាញភាពផ្អែមល្ហែមនិងស្នាមញញឹមបាយ៉ាងរីករាយលើបាទ3នេះទៅទៀតបាទគេសង្កេតឃើញថាអ្នកទាំងពីរបានឆ្លៀកឈុតបាទសម្លៀកបំពាក់បាទគូស្នេហ៍ដូចគ្នាទៀតផងបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Like និង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា